យនិយាយបាយដាក់មកចាបាយនិយាយបាយក៏ហើយឡើងដាំពីព្រោះម៉ានមកដាំតាំងម៉ោង3ចាហើយធ្វើការនៅបេះបន្លែនេះចាហើយយប់មិញតាតវងណាស់ទេតវងហើយតវងនៅបាន2ដូចមុនទេចាបាន2ដែរ2រហូតមកចា2រហូតដល់2ចឹងហើយជួនកាលដល់ធ្លាក់ដល់3ប៉ុណ្ណេះអត់ទេអត់ទៅរួចទេមាន2ហើយ1ចាប៉ុនយប់មិញ2ទៀតចាងក់ហើយនិយាយឯងធម្មតាអត់អីធម្មតាខ្ញុំធ្វើការហើយចឹងទៅបានចឹងទៅបើគាត់ទៅហើយធ្វើមិនគេទៅដល់ប៉ុនណាចាប៉ុន្តែនិយាយស្ងល់តែវងនៅទៅរួចទៀតចាវងហ្នឹងក៏ទៅរួចចាំបើអគាត់ធ្វើការងារអីហងគាត់នៅវងចឹងនៅពេលស្វាងទៀតណៅជួយស្រាសោះស្រាសោះអូទៅវងម្ដងហើយពេលស្វាងម្ដងទៀតចាដល់កហើយនិយាយនេះបានគេខ្ញុំអត់ផងស្រីខ្ញុំនៅស្រីទៅណាស្រីខ្ញុំនៅពេញនោះអូប៉ុនបើមកនៅវងខ្លះខ្លះដែរទេបានតាតែអត់មកចាតែមក2ដូចគេចាចាទៅខ្លាំងខ្លាំងប្តីយាយយុមកប្តីខ្ញុំអាយុ50ជាងហើយចេះយាយខ្ញុំ50ជាងដែរ50មកខ្ញុំ56ហើយចេះយាយហ្នឹងមកខ្ញុំ54អូ54ហ្នឹងចេះតាតាគាត់ប្អូនខ្ញុំគាត់56អូdog